សូមជូនពឆ្នាំថ្មីទៅកាន់លោកអ្នកបងប្អូនដែលជាប់សាច់សារលោហិតជំនឿចិត្តចិនហើយនឹងជំនឿជាតិវៀតណាមដែរបាទប៉ុន្តែលើសពីនឹងទៅទៀតខ្ញុំជឿជាក់ថាអ្នកដែលជាប់សាច់សារលោហិតជាមួយប្រាំម្ចាស់ព្រះស៊ូគ្រីសរត់តមានប្រពរព្រះបពអង្ថែមទៀតនៅក្នុងឆ្នាំថ្មីនេះអាមែនបាទសូមទេវតាតាមគាំពារព្រះអង្គ Hallelujah. ខ្ញុំនៅអាដបតប្រាំង21នៅក្នុងរូមជំពូកទី12ខ5។អត្តបទប្រាំង21បានចែងថាយ៉ាងដូចនេះយើងក៏ដូច្នោះដែរយើងមានគ្នាច្រើនរួមគ្នាជាប្រកាយតែមួយក្នុងអង្គព្រះគ្រីស្ទឲ្យម្នាក់ម្នាក់ជាសរីរាង្គរបស់គ្នាទៅវិញទៅមក median <imitation> ខ្ញុំនៅថ្ងៃនេះខ្ញុំឲ្យចំណងជើងថាចូលរួមនៅក្នុងសហគមន៍គ្រួសារចូលរួមនៅក្នុងសហគមន៍គ្រួសារពីព្រោះនៅពេលដែលយើងបដោតទៅលើការចូលរួមសហគមន៍គ្រួសារគឺយើងសំដៅទៅលើសហគមន៍នៃបុតិដារបស់ព្រះជាម្ចាស់យើងសំដៅទៅលើក្រុមជំនុំរបស់ព្រះជាម្ចាស់នៅពេលដែលយើងនិយាយពីសហគមន៍នៃគ្រួសារនៃបុតិដារបស់ព្រះអង្គ ឬក្រុមចំណំរបស់ព្រះអង្គព្រះយេស៊ូវគ្រីស្ទព្រះអង្គឲ្យនយមន័យឬព្រះអង្គហៅក្រុមចំណំរបស់ព្រះអង្គយ៉ាងទៀតថាជាព្រះកាយរបស់ព្រះអង្គហើយក្នុងអត្ថបទព្រះពេទ្យនេះព្រះអង្គបានប្រៀបធៀបថាយើងក៏ដូច្នោះដែរយើងមានគ្នាច្រើនរួមគ្នាជាព្រះកាយតែមួយក្នុងអង្គព្រះគ្រីស្ទហើយម្នាក់ម្នាក់ជាសរីរាង្គរបស់គ្នាទៅវិញទៅមកខ្ញុំចង់ឲ្យលោកអ្នកបងប្អូនយល់អ្វីមួយយ៉ាងដែលសំខាន់ គឺការដែលយើងរួមគ្នាជាអង្គតែមួយដែលគុំគ្នាឡើងជាប្រកាយរបស់ព្រះអង្គសូមស្ដាប់ខ្ញុំឲ្យទៀងនៅពេលដែលខ្ញុំនិយាយថាយើងរួមគ្នាជាអង្គតែមួយតម្កងឲ្យប្រកាយរបស់ព្រះអង្គនេះមិនមែនគ្រាន់តែបានផលទៅដល់កិច្ចការដែលព្រះអង្គគប្បីត្រハវប៉ុន្តែបានផលដល់យើងទាំងអស់គ្នាម្នាក់ម្នាក់ដែរពីព្រោះយើងគឺជាផ្នែក នៃគ្នាទៅវិញទៅមកនៅពេលដែលយើងរួមគ្នានៅក្នុងសហគមន៍នៃគ្រួសាររបស់ព្រះជាម្ចាស់នៅពេលយើងរួមគ្នាជារូបកាយតែមួយនោះយើងជាបំដែងនៃគ្នាទៅវិញទៅមកហើយពេលដែលយើងជាបំដែងនៃគ្នាទៅវិញទៅមកមានផលជាច្រើនដែលកើតមានឡើងដែលកើតចេញពីការដែលយើងរួមគ្នាដោយសារយើងជាផ្នែកតែមួយនៅក្នុងមួយក្រេនទោចម្ពោះ12បានចែកថាចេះព្រះគ្រីស្ទបានប្រៀបបានទៅនឹងរូបកាយមួយ ដែលចែកជាច្រើនផ្នែកទោះបីមានសរីរាងច្រើនយ៉ាងណាក៏ដោយក៏សរីរាងទាំងអស់ផ្សំគ្នាឡើងជារូបកាយតែមួយដែរយើងទាំងអស់គ្នាទោះបីយើងជាសាស្តាយូដាក្តីយើងសាស្ត្រក្រិកក្តីអ្នកងារក្តីអ្នកជាក្តីអ្នកងារអ្នកជាប់កាងារអ្នកអ្នកជានៅសម័យនោះគឺជាមនុស្សដែលអត់អត់ជាប់ក្នុងទិសវិភាពទេយើងក៏ទទួលពិធីជ្រមុជទឹកក្នុង ព្រះវិញ្ញាណតែមួយដើម្បីផ្សំគ្នាឡើងជាประกាយតែមួយហើយយើងទាំងអស់គ្នាសុតតែទៅទួលព្រះវិញ្ញាណតែមួយដូចគ្នាមិនថាលោកអ្នកបងប្អូនមកពីភាសាណាភាសាអង់គ្លេសក៏ដោយភាសាខ្មែរក៏ដោយភាសាប្រាំងក៏ដោយថ្ងៃនេះយើងមានបងប្អូនយើងមកពីស្រុកប្រាំងចូលរួមជាមួយយើងនៅជាមួយក្រុមជំនុំខ្មែរក៏ដោយយើងគឺជាបំណែកនៃគ្នាទៅវិញទៅមកព្រះអង្គក៏ប្រហាតัยឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានយល់យ៉ាងច្បាស់ អំពីការสหប្រនបត្តិការនៅក្នុងរូបកាយតែមួយប្រសិនបើយើងចង់រីកចម្រើនឡើងក្រុមជំនុំរបស់ព្រះអង្គដាច់ខាតត្រូវតែជះสหប្រនបត្តិការជាមួយគ្នារូបកាយរបស់យើងដើម្បីឲ្យយើងអាចរីកចម្រើនបានរូបកាយរបស់យើងដើម្បីឲ្យយើងអាចធំធាត់បានរូបកាយរបស់យើងត្រូវការកសាង sạch ដុំលោកអ្នកបងប្អូនប្រហែលអ្នកដែលចាប់អារម្មណ៍កូនងាយពេលអាយុខ្ទង់ 3ទៅ4ខែកូនកាចាប់ដើមរៀនក្រឡាប់មានចាប់អារម្មណ៍ហ៎បាទឥឡូវខ្ញុំសួរសិនដល់ទីនេះមានប្រមាណអ្នកដែលជាឪពុកម្ដាយមានកូនបាទបាទមានច្រើនមែនទេតើ3 4ខែយើងឃើញថាកូនចាប់ដើមក្រហិតអីបានជាកូនចាប់ដើមក្រឡាប់ពីព្រោះទីរក់មានអវ័យមួយយ៉ាងពួកទីរក់ក៏ជាមនុស្សដែរសូមប្រាប់គ្នាទៅវិញមកថាទីរក់ក៏ជាមនុស្សដែរ ភាសាខ្មែរយើងយើងមានយើងមានពាក្យថាក្រាមភាសាមួយជនកាយើងហៅក្មេងៗឬកូនងាក់យ៉ាងណាក៏តិចមនុស្សមិនមែនក៏តិចមនុស្សទេគឺជាមនុស្សទាំងស្រុងអូខេជាមនុស្សដែលមានគ្រប់លក្ខណៈដោយលោកអ្នកបងប្អូនហើយអ្នកខ្ញុំដែរប៉ុន្តែផ្នែកមួយចំនួនมันអាចដំណើរការបានដោយមនុស្សពេញវិញដោយសារសាច់ដុំអត់តានបានពេញលក្ខណៈ ដូចនេះទីរក់ត្រូវរៀនកាឡັບហេតុអីបានទីរក់រៀនកាឡັບពីព្រោះទីរក់ត្រូវរៀនប្រើប្រាស់សាច់ដុំដើម្បីដំណើរការឲ្យសមលក្ខណៈជាមនុស្សបន្ទាប់ពីរៀនកាឡັບមកហើយចាប់បណ្ដាំមានកម្លាំងចាប់បណ្ដាំកាឡັບងៀកកាឡັບភីងៀកកាឡັບភីអានឹងមាននេះថាសាច់ដុំគេខ្លាំងហ្នឹងណាគេមាំហ្នឹងណាបាទបន្ទាប់មករៀនវាបន្ទាប់មករៀនអង្គយពេលដែលអង្គយស៊ាំឲ្យមាននេះថាសាច់ដុំកសាងមាំឲ្យចាប់បណ្ដាំអង្គយចាប់បណ្ដាំឈឈចាប់បណ្ដាំដားតេសតា ដားទេតាស់បើយើងទៅជួយកាន់ស្រួលគេវាយដៃចេញយើងទៀតណាវាយវាយដៃយើងចេញទៀតណាបាទគ្របវាយដៃយើងហើយដាល់កាប់មុខភីងយំឡែប៉ុន្តែទីរក់នៅតែងើបឡើងម្ដងទៀតហើយរៀនដើរហើយរៀនធ្វើឥឡូវទីអឺមានអីកាត់ឡើងបើមិនទីរក់នោះអត់ដែររៀនកឡាប់អត់ដែររៀនអង្គយហើយអត់ដែររៀនតោកឈោសាច់ដុំ ដែលមាននៅលើជើងដែលមាននៅលើចង្កេះដែលមាននៅលើដៃដែលអាចតម្រូវជួយទ្រត្រង់រូបកាយនោះដើម្បីឲ្យងើបបានអត់អាចដើរបានប្រសិនបើទីរក់អត់រៀនដើរអត់រៀនងើបដូចគ្នាដែរលោកអ្នកបងប្អូនជាមួយនឹងអ្នកជំងឺពេលខ្លះអ្នកជំងឺពេលដែលគាត់កេងប៉ ེད་ យូរពេកគាត់ក្រោកមកវិញគេត្រូវឲ្យគាត់រៀនដើរសាថ្មីនៅពេលដែលពេទ្យប្រាប់ថាឲ្យក្រោកដើររៀនដើរសាថ្មីមិនមែនមានន័យថាគាត់អត់ចេះដើរទេ ពួកនាយមានន័យថាគាត់សម្រាក់យុពេករហូតដល់សាច់ដុំមួយចំនួនចាប់ដាំធ្លាក់ខ ساوي អញ្ចឹងគាត់ត្រូវរៀនដើរដោយប្រុងប្រយ័ត្នវិញដើម្បីកសាងសាច់ដុំសារជាថ្មីខ្ញុំឡប់កែងពេតយូរម្ដងពេលដែលពេតអោយងើបខ្ញុំប្រងងើបក្រោះពេតថាហេងើបចាំមិនកាត់ជាប់ក rä វិញទៀតឥឡូវហ៎បាទគេត្រូវអោយរៀនទៀតប្អ៊ីងខ្លួនច្រតដៃ ហើយងប់ក្បាច់កបោមែនតើជាងដូចគេរំអបស្រហាជាងពីព្រោះសាច់ដុំត្រូវដំណើរការសារថ្មីបើមិនដូច្នោះទេយើងអាចគ្រោះថ្នាក់លោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គគបប្រហារតីឲ្យលោកអ្នកបងប្អូនហើយនិងខ្ញុំដែលជាបំណែកនៃប្រះកាយរបស់ព្រះអង្គផ្នែកដែលលោកអ្នកបងប្អូននៅក្នុងផ្នែកណាលោកអ្នកបងប្អូនត្រូវពង្រឹងសាច់ដុំផ្នែកនោះឯងបើយើងជាបំណែកនៃរូបកាយរបស់ព្រះអង្គបើយើងជាបំណែកនៃគ្នាទៅវិញទៅមក បណែករបស់យើងត្រូវរឹងមាំសូមប្រាប់គ្នាទៅវិញទៅមកថាបណែករបស់ខ្ញុំត្រូវរឹងមាំពីព្រោះបងយើងជារូបការយើងជាបំណែកអ្នកគ្នាទៅវិញទៅមកយើងអាចនឹងមមទេវានឹងប្រទៀងបតុងឥឡូវខ្ញុំមានរូបមួយដើម្បីបែងចែកទៅកាន់លោកអ្នកបងប្អូនអនអស់គ្នាដើម្បីជួយឲ្យលោកអ្នកបងប្អូនអនអស់គ្នាយល់ថាអ្វីដែលខ្ញុំនិយាយត្រូវខ្ញុំមានរូបមួយបាទសូមបែងចែករូបនោះបាទលោកអ្នកបងប្អូនឃើញរូបនេះហើយខ្ញុំឲ្យមើលតែមួយផ្លេតទេកុំឲ្យមើលយូរពេក ខ្លែកលោកអ្នកបងប្អូនមួយចំនួនថាខ្ញុំអត់មានផងអាហ្នឹងមកពីយើងអត់ហាត់ប្រានឬអត់ធ្វើចលនាផ្នែកដែលត្រូវឲ្យមានលោកដែរបងប្អូនឃើញទេពីក្បាលរហូតដល់ចុងជើងរហូតទៅដល់អំរៀងដៃមានន័យថាគ្រប់ផ្នែកទាំងអស់នៃសរីរាងកាយរបស់យើងដើម្បីឲ្យសរីរាងកាយមួយដំណើរការបានសរីរាងកាយនោះត្រូវការសាច់ដុំត្រូវការកម្លាំងដើម្បីឲ្យអាចសហការជាមួយគ្នា ដើម្បីត្រូវកម្លាំងឲ្យអាចរួមគ្នាហើយអាចធ្វើកិច្ចការមួយបានពេលខ្លះប្រសិនបើយើងចង់លើកអវ័យមួយហើយវាធ្ងន់ប៉ុន្តែបើយើងលើកវាច្រើនដងហើយធ្វើឲ្យត្រូវលើកឲ្យត្រូវយើងអាចលើកវាធ្ងន់ជាងមុនបានទៀតរូបកាយរបស់យើងនិងកសាងសាច់ដុំដើម្បីធ្វើនៅអវ័យដែលរូបកាយយើងត្រូវធ្វើលោកអ្នកបងប្អូនស្ដឹងអី ព្រះអង្គបកកតរូបកាយលោកអ្នកបងប្អូនហើយនឹងខ្ញុំទាំងបរោះទាំងសត្រីអាចប្រឈមជាមួយនឹងការងារដែលសម្ពៀតធនបានយើងអាចលើកធនបានយើងអាចទៀញធនបានយើងអាចទ្រធនបានប៉ុន្តែយើងត្រូវកសាងសាច់ដុំយើងត្រូវពង្រឹងផ្នែកផ្សេងផ្សេងដែលត្រូវការដំណើរការនៃការលើកឬក៏ទ្រទ្រង់នោះឯងព្រះអង្គមានគម្រោងផែនការសម្រាប់ក្រមចុនុំដែលជាប្រកាយរបស់ព្រះអង្គ ដើម្បីឲ្យអាចទៅដល់ទីដៅដើម្បីឲ្យអាចធ្វើកិច្ចការដែលប្រអងគបប្រហាទៅយើងលើកធ្វើកិច្ចការប្រអងគបប្រតែយើងយួរឬឲ្យយើងត្រប៉ុន្តែលក្ខណ្ឌត្រង់ចេះផ្នែកនេះមួយនៃមួយនៃប្រកាយរបស់បងត្រូវការចូលរួមជាមួយគ្នាសូមសូមបិទរូបនេះចុះបាទដាក់ខក kopi វិញដើម្បីឲ្យយើងអាចមើលឃើញតែខក kopi បានហើយនៅក្នុងខកទី27បានចែងថា បងប្អូនជាប្រកាយរបស់ព្រះគ្រិស្តហើយម្នាក់ម្នាក់ជាសរីរាងកាយនៃប្រកាយតាមចំណែករៀងៗខ្លួនក្រុមចំណុំជីវិតថ្មីគឺជាប្រកាយមួយរបស់ព្រះអង្គគឺជាផ្នែកមួយនៃប្រកាយរបស់ព្រះគ្រិស្ត ខ្ញុំជឿជាក់ថាព្រះអង្គគាត់ប្រហារតីឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាដែលជាផ្នែកនេះមួយនេះមួយនៃប្រកាយរបស់ព្រះអង្គព្រះអង្គគាត់ប្រហារតីឲ្យយើងអាចខ្លាយទៅជាផ្នែកដែលអាចមើលថែរក្សាគ្នាទៅវិញទៅមកជាផ្នែកដែលយើងអាចជួយគ្នាទៅវិញទៅមកនៅក្នុងការរីកចម្រើនឡើងដូច្នេះនៅពេលដែលយើងចូលរួមជាសហគមន៍គ្រួសារនេះគឺជាឱកាសមួយមិនមែនគ្រាន់តែយើងជាផ្នែកនៃគ្នាទៅវិញទៅមកប៉ុន្តែយើងចូលរួមជួយគ្នាទៅវិញទៅមកដើម្បីរីកចម្រើនឡើង ប្រសិនបើខ្ញុំជ្រើសរើសយកដៃខ្ញុំលើកអីមួយឧទាហរណ៍ថាខ្ញុំលើករបស់ធនមួយពេលដែលខ្ញុំជ្រើសរើសលើករបស់ធនមួយសាច់ដុំដែលត្រូវការប្រើប្រាស់នោះមិនមែនគ្រាន់តែសាច់ដុំរាមដៃទេប៉ុន្តែដៃទាំងមូលស្មាទាំងមូលចកេះផ្លូវនៅខាងមុខផ្លូវនៅខាងក្រោយសាច់ដុំទាំងអស់នឹងសហការជាមួយគ្នាដើម្បីលើករបស់មួយបាននៅពេលដែលយើងធ្វើកិច្ចការមួយ ផ្នែកផ្សេងទៀតនៃរូបកាយរបស់យើងនឹងសហការមួយគ្នាដើម្បីបង្កើតនូវកម្លាំងលោកអ្នកបងប្អូនដែរឃើញគេលើកអាលតែឬគេលើកដុំដែកកីឡាករលើកសាច់ដុំអគេកីឡាករលើកដុំដែកយកសាច់ដុំហែគេហៅគេហៅកីឡាករស្អីគេនឹងខ្ញុំភ្លេចបាត់ភាសាខ្មែរកាយវប្បកម្មបាទសុំទោសកាយវប្បកម្មយើងឃើញមៀតគេធំធំមែនតើសាច់គេល្អមែនតើហេតុអីពីព្រោះគេប្រឹងនៅពេលដែលគេចាប់ដាំលើក សាច់ដុំយើងដាច់ជាពីរកោសិកានៃសាច់ដុំដាច់ជាពីរនៅពេលដែលកោសិកាសាច់ដុំដាច់ជាពីរហើយនៅពេលដែលយើងញ៉ាំអាហារត្រឹមត្រូវដាក់ប្រូតេអ៊ីនត្រឹមត្រូវសាច់ដុំនោះវាជួសជុលតឡប់មកវិញពេលដែលវាជួសជុលតឡប់វិញវាធំជាងមុនប៉ុន្តែលក្ខខណ្ឌត្រង់តែអ៊ីចេះពេលដែលវាដាច់វានឹងឈឺពេលដែលវាដាច់វានឹងឈឺប៉ុន្តែនៅពេលដែលវាជាសះស្បើយវាខ្លាំងជាងមុនលោកអ្នកបងប្អូនខ្ញុំជឿ ព្រះអង្គក៏ប្រហារតីឲ្យប្រកាយរបស់ព្រះអង្គរីកចម្រើនឡើងហើយព្រះអង្គក៏ប្រហារតីឲ្យប្រកាយរបស់ព្រះអង្គធំជាងមុនព្រះអង្គក៏ប្រហារតីលោកអ្នកបងប្អូនហើយនឹងខ្ញុំពហុគុណនៅអ្វីដែលបងបានដាក់នៅក្នុងលោកអ្នកបងប្អូនហើយនឹងខ្ញុំប៉ុន្តែកិច្ចការនេះយើងត្រូវធ្វើរួមគ្នានៅពេលដែលយើងចាប់ផ្ដើមធ្វើកិច្ចការនេះរួមគ្នាយើងអាចជួយគ្នាទៅវិញទៅមកបាននៅក្នុងហេព្រើរចម្ពោះទី10ខំ24ដល់ខំ25បានចែងថាជា តោងមើលថែរក្សាគ្នាទៅវិញទៅមកជួយដាស់តឿនគ្នាឲ្យមានចិត្តស្រឡាញ់និងប្រព្រឹត្តអំពើល្អមិនត្រូវបោះបង់ការជួបជុំគ្នាដូចអ្នកខ្លះធ្លាប់ធ្វើនោះឡើយផ្ទុយទៅវិញយើងត្រូវលើកទឹកចិត្តគ្នាទៅវិញទៅមកឲ្យរឹតតែខ្លាំងឡើងដោយឃើញថាថ្ងៃនៃប្រអំម្ចាស់កាន់តែជិតមកដល់ហើយ។បពអង្គក៏ប្រហារតីឲ្យអ្នកដែលចូលរួមនៅក្នុងសហគមន៍មើលថែរក្សាគ្នាទៅវិញទៅមក ទៅពីនឹងទៅវិញគុំបោះបងការជួបជុំរបស់អ្នករកគ្នាចោលឡើយប្រសិនបើយើងបោះបងការជួបជុំមានន័យថាយើងអាចមើលថែរក្សាគ្នាបានយើងអាចដាស់เตือนគ្នាបានយើងអាចបង្ហាញទៅកាន់សេចក្តីស្រឡាញ់ទៅកាន់គ្នាបានយើងអាចប្រព្រឹត្តអំពើល្អទៅកាន់គ្នាទៅវិញទៅមកបានសាស្ត្រាចំពុក4ខ9ដល់ខ10បានចែកមនុស្សពីរនាក់ប្រសារជាងមនុស្សតែម្នាក់ ត្បិតកិច្ចការដែលអ្នកតាំងពីធ្វើរួមគ្នារមែងបានផលច្រើនប្រសិនបើម្នាក់ដួលម្នាក់ទៀតជួយលើករីឯមនុស្សដែលនៅតែម្នាក់ឯងមុខជាវេទនាជាពំខានដល់ពេលគេដួលគ្មានអ្នកណាជួយលើកទេប្អូនអង្គគាត់ប្រហារតៃឲ្យប្រកាយរបស់ប្អូននៅជុំគ្នាប្រសិនបើដៃជាផ្នែកមួយរបស់ជើងទោះបីវាជាប់នៅកន្លែងផ្សេងគ្នាដោយតួខ្លួនយើងក៏ដោយប៉ុន្តែវាជាផ្នែកមួយ ដែលអាចមើលថែរក្សាគ្នាបានបើដៃមានបញ្ហាមកខាងដៃមកខាងទៀតអាចជួយបានប្រសិនបើជើងមានបញ្ហាដៃអាចចូលរួមចំណែកមើលថែសារបាន toy ទៅវិញប្រសិនបើយើងនៅដាច់ពីគ្នាប្រសិនបើយើងដួលម្នាក់ឯងគ្មានអ្នកណាជួយលើកគ្មានអ្នកណាដឹងពីសក់ຕົកប៉ះទៅវិញប្រសិនបើយើងនៅជុំគ្នាម្នាក់ដួលម្នាក់លើកប្រសិនបើគ្រួសាររបស់យើងនៅតែម្នាក់ឯង ពេលគ្រួសារយើងដួលនឹងគ្មានអ្នកដែលជួយលើកគ្មានគ្រួសារដតីផ្សេងទៀតជួយលើកបើតែបើគ្រួសារយើងនៅជុំគ្នាគ្រួសារមួយដួលគ្រួសារ២៣អ្នកទៀតទៅជួយលើកលោកអ្នកបងប្អូននេះគឺជាបំណងប្រហារតីព្រះអង្គនេះគឺជាអ្វីដែលព្រះអង្គគបប្រហារតីឲ្យព្រះកាយរបស់ព្រះអង្គរួបរមគ្នាពីព្រោះនៅពេលយើងរួបរមគ្នាមានការដែលចូលរួមជ្រុំជ្រែងជួយគ្នាទៅវិញទៅមកបន្តរីកចម្រើនឡើងចំណុចទី3ដែលខ្ញុំចង់ឲ្យលោកអ្នកបងប្អូនអរគ្នាបានយល់ ពីការចូលរួមជាប្រកាយរបស់ព្រះអង្គឬចូលរួមនៅក្នុងសហគមន៍នៃគ្រួសាររបស់ព្រះអង្គគឺការដែលយើងចូលរួមជួយគ្នាទៅវិញទៅមកបង្ហាញពីលក្ខណៈនៃការគោរពចោះចូលចំពោះព្រះអង្គបង្ហាញពីការដែលយើងថ្វាយបង្គំព្រះអង្គនៅក្នុងរមចពុខ12ខ១បានចែងថាអញ្ចេះហេតុនេះបងប្អូនអើយខ្ញុំសូមដាស់เตือนបងប្អូនថាដោយព្រះជាម្ចាស់មានប្រហារតីអាណិតអាសូរបងប្អូនចូលថ្វាយខ្លួនទៅជាញាញ់បូជា ទុកដូចជាញាញ់បូជាដល់មានអសុំថ្វាយខ្លួនទៅកាន់ព្រះអង្គទុកជាញាញ់បូជាដល់មានជីវិតដ៏វិសុទ្ធហើយជាទីគប់ប្រហារតីរបស់ព្រះជាម្ចាស់បើបងប្អូនធ្វើដូចនេះទៅហៅថាគោរពបំរើព្រះអង្គតាមរបៀបត្រឹមត្រូវមែននៅពេលយើងចូលរួមសហការជាមួយគ្នានៅពេលដែលយើងបំរើគ្នាទៅវិញទៅមកនៅពេលដែលយើងទុកចិត្តព្រះអង្គហើយអនុញ្ញាតឲ្យខ្លួនយើងคล้ายទៅជាញាញ់បូជា សម្រាប់ព្រះអង្គជាយ៉ាងបូជាដល់មានជីវិតមានន័យថាជីវិតរបស់យើងថ្វាយទៅជាកម្មសិទ្ធិរបស់ព្រះអង្គទុកឲ្យព្រះអង្គជាអ្នកដឹកនាំយើងនោះនៅពេលដែលយើងចាប់បានធ្វើយើងហៅថាការគោរពថ្វាយបង្គំព្រះអង្គមែនការគោរពបំរើព្រះអង្គមែនកុំឲ្យយើងយល់ច្រឡំថាថ្វាយបង្គំព្រះអង្គគឺនៅពេលដែលយើងក្រាន់តែជ្រៀងចម្រៀងមែនទេការថ្វាយបង្គំគឺមានន័យថាយើងសរសើរតម្កើងព្រះអង្គយើងផ្ដល់កិត្តិយសដល់ព្រះអង្គយើងគោរពកោតខ្លាចព្រះអង្គ បើព្រះអង្គមានព្រះបន្ទូលយ៉ាងម៉េចយើងនឹងធ្វើយ៉ាងដូចនោះឯងនៅពេលដែលយើងសហការរួមគ្នានៅពេលដែលកូនរបស់ព្រះអង្គធ្វើដំណើររួមគ្នាមិនមែនគ្រាន់តែយើងខ្លាយទៅជិះផ្នែកណីគ្នាទៅវិញទៅមកមិនមែនគ្រាន់តែយើងអាចជួយគ្នាទៅវិញទៅមកបានត្រឹមចំណារឡើងប៉ុន្តែយើងអាចជួយឲ្យគ្នាទៅវិញទៅមកបរហាญពីការដែលយើងគោរពបម្រើព្រះអង្គតាមរយៈយើងបម្រើគ្នាទៅវិញទៅមកបាននៅក្នុង យ៉ាកបជំពូកទី2ខ្ញុំសូមអានខទី14ប្រសិនបើបងប្អូនສົມទោសបងប្អូនអើយប្រសិនបើណាមម្នាក់ព োল ថាខ្លួនមានជំនឿតែមិនប្រព្រឹត្តអំពើល្អទេតើមានប្រយោជន៍អ្វីតើជំនឿរបស់គាត់តើສົມទោសតើជំនឿនេះអាចធ្វើឲ្យគេទទួលការសេចក្ដីបានឬនៅក្នុងជំនឿនៅពេលដែលយើងរួមគ្នាយើងនឹងបំរើគ្នាទៅវិញទៅមកតាមរយៈព្រះអំណោយទានដែលព្រះបានដាក់នៅក្នុងជីវិតរបស់យើងទាំងអស់គ្នា នៅពេលដែលម្នាក់ៗចាប់បានប្រាស្រះព្រះអំណោយទាននោះយើងនឹងជួយគ្នាទៅវិញទៅមកថ្ងៃនេះខ្ញុំចង់ប្រជប់ដោយជំរុញទឹកចិត្តលោកអ្នកបងប្អូនអោកគ្នាទី1គុំរងចាំគុំរងចាំតលតែគេអញ្ជើញយើងចូលរួមជំន aikh ក៏ប៉ុន្តែពីថ្ងៃនេះទៅខ្ញុំចង់ជំរុញទឹកចិត្តលោកអ្នកបងប្អូនថាក្រមជំនុំជីវិតថ្មីមិនមែនគ្រាន់តែយើងជួបជុំគ្នាដល់ថ្ងៃទឹកប៉ុន្តែយើងមានក្រមផ្សេងៗ តាមរយៈក្រុមកោសិកាតាមរយៈក្រុមពន្នកិច្ចដែលជាក្រុមបំរើហើយក្រុមបំរើក្រុមដែលជួយនេះឯងបង្ហាញពីលក្ខណៈដែលមាននៅក្នុងជីវិតរបស់គាត់ដើម្បីចូលរួមចំណែកជួយអ្នកដតីផ្សេងទៀតបានរីកចម្រើនឡើងលោកអ្នកបងប្អូននៅទីនេះបានទទួលនៅអវ័យវ័យដែលលោកអ្នកបងប្អូនណាអូខ្ញុំមកវាថ្ងៃនេះប្រអងប៉ះពាល់ចិត្តខ្ញុំខ្លាំងមែនទែនមិនថាតាមរយៈបងប្អូនយើងដែលឈរស្វាគមន៍លោកអ្នកបងប្អូនមិនថាតាមរយៈ ក្រមថ្្វាយបង្គុំមិនតាមរយៈព្រះបន្ទូលមិនថាតាមរយៈភ ীপ កក់ក្តៅដែលបងប្អូនយើងបានផ្ដាល់ជូនដល់លោកអ្នកបងប្អូនប៉ុន្តែដោយសារការបំរើរបស់គាត់ទាំងអស់គ្នានៅក្នុងក្រុមជំនុំជីវិតថ្មីនៅទីនេះផ្តល់នៅទូសកែបផ្តល់5វិញដែលយើងជប់ជុំគ្នាជារៀងរាល់ថ្ងៃទឹកយើងអត់បូកជាមួយនឹងវិញផ្សេងផ្សេងទៀតដែលខៅពីថ្ងៃទឹកទេមានសមាជិកយ៉ាងអន់បំផុតយ៉ាងតិចបំផុត1500នាក់លោកអ្នកបងប្អូនដឹងទេក្នុងចំណោម1500នាក់នោះ នៅពេលដែលយើងចាប់បានធ្វើស្ថតិនៅពេលដែលយើងចាប់បានស្វែងរកមើលទួលរលេខផ្សេងៗនៃអ្នកដែលចូលរួមចំណែកនៅក្នុងសហគមន៍នៅក្នុងព្រះកាយរបស់ព្រះអង្គចូលរួមនៅក្នុងការប្រាស្រ័យប្រាស់អំណោយទានរបស់គាត់ចូលរួមនៅក្នុងការថ្វាយចូលរួមគ្រប់បែបយ៉ាងទាំងអស់មានរហូតដល់68%ច្រើនជាមនុស្សដែលដែលមានក្រំ ជាមនុស្សដែលមានសហគមន៍ជាមនុស្សដែលគេស្គាល់សក់ទុករបស់គាត់ជាមនុស្សដែលគាត់ពេលដែលគាត់ជួបអប្សរាគាត់អាចសុំអ្នកដតៃផ្សេងទៀតឲ្យចូលរួមអធិដ្ឋានឲ្យគាត់ចូលរួមដំណើរជាមួយគាត់នៅពេលដែលគាត់ឆ្លងកាត់គ្រាលំបាកនានានៅក្នុងជីវិតប៉ុន្តែនរមាន60សំដោះនរមាន32%ទៀត32%ទៀតប្រហែលជាគាត់ទៅទៅចូលរួមក្រុមជំនុំដំបូង32%ទៀតប្រហែលជាគាត់ ខ្ញុំតស្វែងយល់ពីប្រអង32%ទៀតប្រហែលជាគាត់អត់ទាន់ប្រកាសដល់ឡើយប៉ុន្តែមានវត្តមាននៅក្នុងក្រមចំណុំជីវិតថ្មីលោកអ្នកបងប្អូនមួយចំនួនប្រហែលជាថាលោកគ្រូខ្ញុំនៅក្នុងផ្នែកណាចុះ68%ឬក៏32%អាចសួរគ្នាតិចបានទេថានៅឲ68ឬនៅឲ32នៅ68គឺមានន័យថាយើងជាសមាជិកនៃក្រមកសិការមួយ យើងជាផ្នែកមួយនៃប៉ុនគិច្ចមួយឬយើងចូលរួមនៅក្នុងផ្នែកណាមួយផ្សេងទៀតប៉ុន្តែ32%គឺមានន័យថាយើងគ្រាន់តែចូលរួមនៅវិហិរតែប៉ុណ្្នឹងឯងយើងគ្រាន់មកវិហិរផ្នែកផ្សេងទៀតយើងអត់ចូលរួមទេលោកអ្នកបងប្អូនមួយចំនួនថាលោកគ្រូខ្ញុំនៅតែអត់តនប្រកាសបើនៅអត់តនប្រកាសចឹងមានន័យថានៅអា32%ឯងលោកអ្នកបងប្អូនអោកគ្នាខ្ញុំជឿជាក់ថាព្រះអង្គគាត់ប្រហハរតី ឲ្យក្រមចំណុំរបស់ព្រះអង្គនៅរួមដំណើរជាមួយគ្នាយើងមានក្រមធនៈសិក្សាព្រះកុម្ពីយើងមានក្រមពាណិជ្ជយើងមានក្រមកោសิกាផ្សេងៗទៀតដែលចូលរួមចំណែកជាមួយគ្នាដើម្បីបម្រើប្រកាយរបស់ព្រះអង្គនៅពេលដែលយើងរួមគ្នាយើងមិនមិនមែនគ្រាន់តែចូលរួម ឲ្យប្រកាយរបស់ព្រះអង្គបានរីកចម្រើនឡើងផ្នែកជីវិតរបស់យើងរីកចម្រើនឡើងហើយនឹងជាមូលហេតុដែលប្រកាយរបស់ព្រះអង្គរីកចម្រើនឡើងហើយព្រះអង្គគប្បីប្រហារតេយឲ្យប្រកាយរបស់ព្រះអង្គរីកចម្រើនឡើងលោកអ្នកបងប្អូនប៉ុន <physic> <size harta> ្មានអ្នកដែលចង់ឲ្យរូបកាយលោកអ្នកបងប្អូនមានសុខភាពល្អខ្ញុំដែរខ្ញុំដែរដូច្នេះបើយើងផ្ទាល់ព្រះអង្គឲ្យរូបកាយមកយើងដើម្បីមើលថែរក្សាហើយយើងចង់ឃើញរូបកាយរបស់យើងមានសុខភាពល្អ ចោះតម្រាំព្រះអង្គចោះតម្រាំព្រះអង្គដែលព្រះអង្គរាប់ថាលោកអ្នកបងប្អូនគឺជាបំណែកនៃប្រកាយរបស់ព្រះអង្គតើព្រះអង្គចង់ឲ្យលោកអ្នកបងប្អូនល្អហើយមានសុខភាពល្អបណ្ណាទៅទៀតតើព្រះអង្គគបប្រហាតើលោកអ្នកបងប្អូនដែលជាបំណែកនៃប្រកាយរបស់ព្រះអង្គមានសុខភាពល្អយ៉ាងណាទៅទៀតខ្ញុំជឿជាក់ថាលោកអ្នកបងប្អូនមិនចង់ឲ្យបំរាមដៃយើងមួយល្បូតចេញពីដៃរបស់យើងទេមែនឬក៏អត់លោកអ្នកបងប្អូននឹងថាបំរាមដៃនេះល្បូតចេញពីដៃនោះមានអីកើតឡើងហ៎ បំរាមដៃនឹងមិនរីកចម្រើនហើយក៏នឹងមិនមានសុខភាពល្អដែរជឿដែរឬក៏អត់តើវាល្មោតចេញពីដៃហើយវាអត់សុខភាពល្អទេព្រះអង្គបានប្រៀបធៀបលោកអ្នកបងប្អូនហើយនឹងខ្ញុំជាបំណែកនៃគ្នាទៅវិញទៅមកនៅក្នុងប្រកាយរបស់ព្រះអង្គបង្ហាញយ៉ាងចាក់ច្បាស់នៅក្នុងបំណងប្រហាតីព្រះអង្គថាព្រះអង្គគាត់ប៉ះតីឲ្យគ្រប់គ្នាណិជុំគ្នានៅក្នុងសហគមន៍របស់ព្រះអង្គផ្ទាល់ខ្ញុំលើកទៅចាត់លោកអ្នកបងប្អូនអោកគ្នា ស្វែងយល់ព្រះអំណោយទានដែលបងប្អូនបានដាក់នៅក្នុងជីវិតលោកអ្នកបងប្អូនអោកគ្នាខ្ញុំជំរុញលើកទៅចាត់លោកអ្នកបងប្អូនអោកគ្នាចូលរួមនៅក្នុងផ្នែកណាមួយនៃក្រមចុនមជីវិតថ្មីនៅថ្ងៃទី24ខែនេះម៉ោង5ល្ងាចយើងនឹងមានការជួបជុំជាមួយនឹងក្រមសង្ខៈកុមក្រមសង្ខៈកុមនេះគឺជាក្រមអ្នកស្ម័គ្រចិត្តនៅក្នុងក្រមចុនជីវិតថ្មីទាំងអស់ដែលមកជួបជុំគ្នា ហើយខ្ញុំនៅមានកិច្ចការមួយចំនួនដែលខ្ញុំនឹងប្រស័យតាក់ទងដែលខ្ញុំចង់ចែករំលែកទៅកាន់ក្រុមនេះគឺជាក្រុមដែលជាអ្នកដឹកនាំក្រុមកោសកាអ្នកដឹកនាំក្រុមបណ្ណកិច្ចផ្សេងផ្សេងទាំងអស់នៅក្នុងក្រុមជំនុំជីវិតថ្មីទាំងពីរវិញទាំងពីរទីតាំងរបស់យើងទាំងស្ទឹងមានជ័យនេះហើយទាំងទូសកែយើងមកជប់ជុំគ្នាសម្រាប់លោកអ្នកបងប្អូនដែលនិយាយថាលោកគ្រូខ្ញុំចង់ចូលរួមចំណាយដែរខ្ញុំចង់ចូលរួមចំណាយក្នុងការស្វែងរកព្រះអំណោយទានដល់បងដាក់នៅក្នុងជីវិតរបស់ខ្ញុំ ខ្ញុំចង់ស្វែងរកអវ័យដែលព្រះអង្គក៏ប្រហារតៃឲ្យខ្ញុំអាចចូលរួមចំណែកបានខ្ញុំលើកទៅជិតលោកអ្នកបងប្អូនចោះឈ្មោះលោកអ្នកបងប្អូនអាចចោះឈ្មោះនៅខាងក្រៅឬលោកអ្នកបងប្អូនស្គាល់អ្នកដឹកនាំពាណិជ្ជកម្មណាមួយលោកអ្នកបងប្អូនអាចតាក់ទងគាត់បានដែរប្រសិនបើបងប្អូនមានព្រះអំណោយទានផ្សេងផ្សេងអំណោយទានអីក៏ដោយអំណោយទានជ្រៀងអំណោយទានបរិញ្ញអំណោយទានខាងផ្នែកដឹកនាំអំណោយទានក្នុងការរៀបចំឯផ្សេងផ្សេងអំណោយទានក្នុងការ ដែលរស់រាយរាក់ត្យយើងត្រូវការទាំងអស់ជាពិសេសអ្នកដែលមានផ្ទះដើម្បីយើងអាចបាក់ក្រុមកោសិកាដើម្បីយើងអាចបាក់ទីតាំងថ្មីថ្មីថែមទៀតដើម្បីអាចចូលរួមចំណែកដើម្បីបង្រៀនព្រះបន្ទੂព្រះអង្គថ្វាយបង្គំជុំគ្នាឲ្យរួមប្រកបគ្នាក្នុងនាមជាសហគមន៍នៃគ្រួសាររបស់ព្រះជាម្ចាស់លោកអ្នកបងប្អូនមួយចំនួនប្រហែលជានិយាយថា លោកគ្រូខ្ញុំបាទជិះអត់មានពេលច្រើនដើម្បីចូលរួមចំណែកបម្រើព្រោះតែលោកអ្នកបងប្អូនមួយចំនួនក៏មានអំណោយទៀតក្នុងការទูลអង្វរព្រះអង្គបើទោះបីជាយើងមានអំណោយទៀតក្នុងការទูลអង្វរចូលទูลអង្វរស្របតាមព្រះអំណោយទៀតដែលព្រះអង្គបានដាក់នៅក្នុងជីវិតលោកអ្នកបងប្អូនអោកគ្នាលោកអ្នកបងប្អូនមួយចំនួនមិនអាចចូលរួមចំណែកទាំងផ្នែកបម្រើឬមិនអាចចូលរួមផ្នែកទាំងការអធិដ្ឋានប៉ុន្តែអ្វីដែលលោកអ្នកបងប្អូនអាចចូលរួមបានហើយនេះខ្ញុំក៏រាប់ថាជាការចូលរួម ចូលរួមក្នុងការຖ្វាយມັນមិនមែនគ្រាន់តែរងវាយមួយភៀក10ប៉ុន្តែមានមនុស្សមួយចំនួនដែលខ្ញុំជឿព្រះអង្គគាត់ប្រហាតេឲ្យគាត់មានអំណាចទីនក្នុងការຖ្វាយនៅពេលដែលគាត់ຖ្វាយព្រះអង្គតែងតែបពុគុណលោកអ្នកបងប្អូនខ្ញុំមិនមែននិយាយពាក្យនេះជាពាក្យដែលគ្រាន់តែជំរុញលើកទៅចិត្តឲ្យក្នុងក្នុងការដែលលោកអ្នកបងប្អូនຖ្វាយការຖ្វាយមួយភៀក10 គឺជាការដែលព្រះអង្គគាត់បង្ហាទេឲ្យកូនរបស់ព្រះអង្គក្នុងការធ្វើប៉ុន្តែខ្ញុំសំដៅទៅលើអ្នកដែលថ្វាយលឹះពីនឹងគាត់មានជំនឿដើម្បីធ្វើលឹះពីនឹងហើយនៅក្នុងក្រមជំនុំជីវិតថ្មីខ្ញុំជួបមនុស្សប្រភេទអញ្ចឹងហើយព្រះអង្គក៏ធ្វើការនៅក្នុងជីវិតរបស់គាត់ប្រភេទអញ្ចឹងដែរដូច្នេះគុំចំណែនមួយពួកគាត់ព្រះអង្គប្រើប្រាស់គាត់ដោយសារគាត់ឈានជំហានដោយជំនឿលោកអ្នកបងប្អូនມັນថាយើងប្រើប្រាស់ព្រះអំណោយទានរបស់យើងផ្នែកណាមួយក្នុងការដែលយើងមកបំរើផ្ទាល់ អํานោយទានក្នុងការដែលយើងទូលអង្វរព្រះអង្គឬអํานោយទាននៅក្នុងការថ្វាយទាំងអស់នេះសុទ្ធសឹងតែជាការចូលរួមនៅពេលដែលយើងចូលរួមយើងបញ្ញាញថាយើងជាផ្នែកណីគ្នាទៅវិញទៅមកយើងខ្វល់ខ្វាយពីគ្នាទៅវិញទៅមកនៅពេលដែលយើងចូលរួមយ៉ាងដូច្នេះបង្ហាញអំពីការដែលយើងជួយគ្នាទៅវិញទៅមកនៅក្នុងការរីចចម្រើនឡើងនៅពេលដែលយើងថ្វាយនៅពេលដែលយើងចូលរួមចំណែកនៅពេលដែលយើងស័កកម្មយើងបញ្ញាញថាខ្ញុំគោរពថ្វាយបង្គំព្រះអង្គ ហើយលោកអ្នកបងប្អូននៅពេលដែលយើងទាំងអស់គ្នារួមចំណាយគ្នាយ៉ាងដូចនេះយើងនឹងរីកចម្រើនឡើងយើងនឹងពះហុគុណអាមែនខ្ញុំសូមលោកអ្នកបងប្អូនបានករកឈូឡើងខ្ញុំមានកិច្ចការពីរដែលខ្ញុំជំរុញលោកអ្នកបងប្អូននៅថ្ងៃនេះទី1គុំនៅម្នាក់ឯងគុំនៅម្នាក់ឯង ខ្ញុំសូមនិយាយពាក្យនេះម្ដងទៀតគុំនៅម្នាក់ឯងពីព្រោះបើយើងនៅម្នាក់ឯងពេលយើងដួលនឹងគ្មានអ្នកណះលើកលោកអ្នកបងប្អូនមួយចំនួននិយាយថាលោកគ្រូខ្ញុំឯណានៅម្នាក់ឯងលោកគ្រូថ្ងៃអត្តឡើងខ្ញុំមុខខ្ញុំដល់វិហរឿងមុខដល់វិហល្អណាស់សូមប្រាប់គ្នាទៅវិញមកថាថ្ងៃអត្តឡើងមុខដល់វិហល្អហើយប៉ុន្តែសំខាន់ណាស់នៅវិហមានអ្នកស្គាល់អត់ណា មានអ្នកដឹងសុខទុក្ខយើងអត់យើងចូលរួមចំណែកនៅក្នុងការបំរើវិញដែរឬក៏អត់យើងចូលរួមនៅក្នុងការដែលយើងអធិដ្ឋានដែរឬក៏អត់ព្រះអង្គក៏ប្រហារតេយឲ្យប្រកាយរបស់ព្រះអង្គចូលរួមចំណែកក្នុងនាមជាផ្នែកនៃគ្នាទៅវិញទៅមកអាមែនហើយនេះនឹងកសាងសហគមន៍មួយដល់រឹងមាំនៅខាងមុខខែ3ថ្ងៃទី30 នៅថ្ងៃទី31យើងនៅអបអរសាទរភាពស្មោះត្រង់របស់ព្រះជាម្ចាស់យើងនៅអបអរសាទរអាយុដែលព្រះអង្គបានធ្វើ30ឆ្នាំនៅក្នុងក្រមជំនុំជីវិតថ្មីខ្ញុំបានស្ដាប់វីដេអូផ្ញើសារចេញពីក្រមមនុស្សដែលដំបងដំបងដែលធ្វើដំណើរមកក្នុងព្រះជាណាចក្រកម្ពុជាឆ្នាំ93ពេលដែលពួកគាត់មកដល់ពួកគាត់មិនដែលនឹកស្មានថាក្រមជំនុំជីវិតថ្មីអាចមានថ្ងៃនឹងចរើន រហូតដល់17ខែក្នុងនាមរាជនាយកកម្ពុជាដូចពេលបច្ចុប្បន្ននេះឡើយពួកគាត់ជឿថានៅពេលដែលគាត់នាំតំណែងល្អទៅដល់កន្លែងណាបងអង្គនឹងធ្វើកិច្ចការនៅកន្លែងនោះគាត់ជឿប៉ុណ្ណឹងឲ្យគាត់ធ្វើតាមគាត់ស្មោះត្រង់នៅអ្វីដែលព្រះអង្គបានដាក់ដល់កាន់គាត់តែពេលដែលព្រះអង្គធ្វើលឺពីអ្វីដែលគាត់អាចមើលឃើញលឺពីអ្វីដែលគាត់អាចគិតដល់លោកអ្នកបងប្អូនសម័យមើល បា30ឆ្នាំកន្លងមកព្រះអង្គផ្ដាល់ពរទៅដល់អស់អ្នកដែលរួមចំណែកជាសហគមន៍ជាមួយគ្នាព្រះអង្គផ្ដាល់ពរទៅដល់ផ្នែកនៃសរីរាងកាយនីមួយៗមានន័យថាមនុស្សម្នាក់ៗដែលចូលរួមនៅក្នុងព្រះកាយរបស់ព្រះអង្គបាព្រះអង្គធ្វើ30ឆ្នាំមុនមកដល់ថ្ងៃនេះខ្ញុំចောက်លោកអ្នកបងប្អូនសម្ដីមើលបើយើងបន្តធ្វើយ៉ាងដូចនេះ30ឆ្នាំទៅខាងមុខទៀតតើយើងវាអស់ចាស់ជាងនឹងទៅទៀតបណ្ណាអាមែន ខែ4ឆ្នាំ2024នេះត្រូវនឹងគម្រប់នឹងគម្រប់ខួប30ឆ្នាំគុត់តែម្ដងលោកអ្នកបងប្អូនមួយចំនួនឆ្កល់ដែរលោកគ្រូចុះបើសិនខែ4ចុះមិនបានយើងមកធ្វើក្នុងខែ3យ៉ោះមកពីខែ4ចូលឆ្នាំខ្មែរអត់មានអ្នកនៅហ្មងទេអញ្ចឹងយើងធ្វើថ្ងៃទី30ហើយថ្ងៃ31ខកគ្នាតែមួយថ្ងៃឯងមួយខែ4ខ្ញុំសូមអតិសូមសូមអញ្ជើញលោកអ្នកបងប្អូនទាំងអស់គ្នាអតិថាន តើស្អីគេដែលព្រះអង្គគបប្រ하តីឲ្យលោកអ្នកបងប្អូនចូលរួមបន្តចូលរួមចំណែកនៅក្នុងព្រះកាយរបស់ព្រះអង្គសម្រាប់30ឆ្នាំខាងមុខខ្ញុំអត់សូមលោកអ្នកបងប្អូនដឹកតិតក្រយខ្ញុំអត់សូមលោកអ្នកបងប្អូនសម្លឹងមើលខែក្រយខ្ញុំអត់សូមលោកអ្នកបងប្អូនសម្លឹងមើលឆ្នាំក្រយខ្ញុំសូមឲ្យលោកអ្នកបងប្អូនសម្លឹងមើល30ឆ្នាំខាងមុខទៀតបើព្រះអង្គអាចធ្វើបានសម្រាប់30ឆ្នាំខាងមុខនេះសម្រាប់គ្នាយើងក៏បាន ចោះបើប្រះកាយរបស់ព្រះអង្គរួមគ្នាហើយព្រះកាយរបស់ព្រះអង្គសកម្មជាមួយគ្នាតើយើងនឹងរីចចម្រើនដល់ណាទៀតរូបកាយលោកអ្នកបងប្អូនហើយនឹងរូបកាយខ្ញុំព្រះអង្គបកើតមកដើម្បីឲ្យយើងមានសកម្មភាពរូបកាយនេះជារូបកាយដែលយើងត្រូវសកម្មរូបកាយនេះព្រះអង្គមិនបានបកើតយើងមកឲ្យខ្ជិលទេប្រសិនបើរូបកាយនេះមិនដំណើរការដោយសារយើងកេងដោយសារយើងខ្ជិលយើងមិនហាត់ប្រាណយើងមិនងើបយើងមិនធ្វើចលនារូបកាយនេះនឹងទន់ តែប្រសិនបើរូបកាយនេះធ្វើចលនារូបកាយនេះនឹងរឹងមាំរូបកាយនេះនឹងមានសុខភាពល្អអាមែនដូច្នេះព្រះអង្គគប្បីហាតីឲ្យប្រកាយរបស់ព្រះអង្គដែលចូលរួមចំណែករួមគ្នាគឺលោកអ្នកបងប្អូនទាំងអស់គ្នាឲ្យយើងរួមគ្នាហើយខ្លាយទៅជាប្រកាយដ៏សកម្មតាមរយៈយើងរួមចំណែកជាមួយគ្នាទៅវិញទៅមកអាមែនខ្ញុំជឿថានៅពេលដែលយើងធ្វើយ៉ាងដូចនេះសិស្សរបស់ព្រះអង្គនឹងចាប់ដើមកើត សះរបស់ព្រះអង្គនឹងចាប់បានពះហុគុណដំណឹងល្អនឹងចាប់បានពីះពេញនៅក្នុងព្រះរាជាណាចក្រកម្ពុជា30ឆ្នាំយើងបានពាក់កណ្ដាលខេត្តក្រុងខ្ញុំជឿជាក់ថាមិនចាំបាច់ដល់30ឆ្នាំខាងមុខទៀតទេនឹងពេញទៅដល់ក្នុងខេត្តក្រុងទាំងអស់ក្នុងព្រះរាជាណាចក្រកម្ពុជាអាមែន ដូច្នេះខ្ញុំជំរុញទឹកចិត្តលោកអ្នកបងប្អូនចូលស្វែងរកព្រះអំណោយទានដែលព្រះមិនដាក់នៅក្នុងជីវិតលោកអ្នកបងប្អូនតាមរយៈលោកអ្នកបងប្អូនសហការហើយចូលរួមបម្រើជាមួយគ្នាចូលរួមអធិដ្ឋានជាមួយគ្នាចូលរួមថ្វាយជាមួយគ្នាអាមែនតោះសូមលោកអ្នកបងប្អូនបានចំណាយពេលមួយភ្លែតហើយអធិដ្ឋានអធិដ្ឋានសូមព្រះអង្គបើកសម្ដេចសូមព្រះអង្គបានបង្ហាញយើងតាតាផ្នែកណាជាផ្នែកដែលព្រះអង្គកព្ផハតីឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំចូលរួម អក្សរមឺឿជាចាក់ថាអត់មាននរណាម្នាក់នៅក្នុងបទទប់នេះដែលជាបំណៃក្នុងព្រះកាយរបស់បងប្អូនហើយអត់សំខាន់ពីក្បាលដល់ចុងជើងរូបសម្ញមានសាច់ដុំបបង្ហាញថាគ្រប់ផ្នែកតង្អស់សំខាន់នៅក្នុងលោកអ្នកបងប្អូនមានដំណោយទៀនរបស់ព្រះជាម្ចាស់ដែលជាសាច់ដុំដែលបងដាក់នៅក្នុងលោកអ្នកបងប្អូនតោះសូមយើងលើកសំលេងហើយអធិដ្ឋានហាឡេលូយ៉ា Hallelujah Hallelujah បបដានៃទូបង្គំប្រោមម្ចាស់បងឲ្យសូមព្រះអង្គបានទតដើម្បីមើលដៃបងប្អូនកូនទាំងអស់គ្នាប្រោមម្ចាស់បងឲ្យសូមបងបានទតដើម្បីមើលដួងចិត្តរបស់កូនទាំងអស់គ្នាប្រោមម្ចាស់បបដាយកូនសូមប្រកាសសម្រាប់ការអស្ចារ្យរបស់ព្រះអង្គប្រោមម្ចាស់ហើយគឺតាមរយៈការបាក់សម្ដែងដែលព្រះអង្គក៏បានប្រ하ទៅឲ្យកូនទាំងអស់គ្នាដឹងយ៉ាងច្បាស់ថាកូនជាបំណែកមួយនៅក្នុងព្រះកាយរបស់ព្រះអង្គប្រោមម្ចាស់ហើយ សម្រាប់បងប្អូនកូនដែលនៅទីនេះតដល់ដែលកំពុងទស្សនាអនឡាញផ្តល់ប្រង់ម្ចាស់ហើយអត់មាននារាម្នាក់ដែលអត់សំខាន់អត់មាននារាម្នាក់ដែលអត់ត្រូវការនៅក្នុងបំណៃនៃប្រកាយរបស់បងគឺម្នាក់ម្នាក់សុទ្ធតែសំខាន់ម្នាក់ម្នាក់សុទ្ធຕ້ອງតែត្រូវការទាំងអស់គ្នាប្រង់ម្ចាស់ហើយយើងត្រូវការគ្នាទៅវិញទៅមកប្រង់ម្ចាស់ហើយយើងជាបំណៃនេះគ្នាទៅវិញទៅមកប្រង់ម្ចាស់យើងនឹងជួយមើលថែរក្សាគ្នាទៅវិញទៅមកប្រង់ម្ចាស់ហើយហើយប្រកាយនេះនឹងជាប្រកាយដ៏សក្តិកម្ម បងប្អូនថាកូនតអស់គ្នាគោរពថ្វាយបង្គំព្រះអង្គព្រះម្ចាស់ហើយបេតានេះទូលបង្គំព្រះម្ចាស់សូមបង្កើតសម្ដែងដល់បងប្អូនកូនម្នាក់ម្នាក់ឲ្យចូលរួមជាមួយគ្នាព្រះម្ចាស់30ឆ្នាំកន្លងមកនេះព្រះម្ចាស់ហើយដោយការដោយសារកូនតអស់គ្នាបានរួមតํานើរជាមួយគ្នាប្រះកាយពរព័ងបានបន្តរីចម្រើនឡើង សូមព្រះអង្គបានបន្តផ្ដាល់ពរដល់បងប្អូនរបស់កូនដែលនៅទីនេះប្រោសប្រម្ចាស់ហើយដើម្បីយើងអាចបន្តរួមដំណើរជាមួយគ្នាហើយគ្មានណាម្នាក់ប្រោសប្រម្ចាស់ហើយដែលនឹងខ្ជាចជ័យនៅព្រះអំណាចទានដែលបានដាក់នៅក្នុងជីវិតរបស់កូននោះឡើយប្រោសប្រម្ចាស់បិតានៃទូបង្គំគុណអពគុណទ្រង់គុណប្រកាសដោយក្នុងព្រះនាមប្រោសប្រម្ចាស់ព្រះយេស៊ូវគ្រីស្ទអាម៉ែនអាម៉ែនហាឡេលូយ៉ា ហើយខ្ញុំសូមសំគាល់ថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្តល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាឱ្យប្រិសិនបលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានបះពាល់ចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគ្រប់គ្រងតាមរយៈការថ្លាយចូលមកក្នុងក្រមជំរំជីវិតថ្មីដើម្បីចូលរួមគ្រប់គ្រងកិច្ចការដែលក្រមជំរំជីវិតថ្មីធ្វើនៅក្នុងការផ្សាយដំណឹងល្អបកាត់សះនិងដាំក្រមជំរំលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រមជំរំជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ